រោយពីការស្លាប់របស់លោកគីមបាន2ថ្ងៃពោលគឺថ្ងៃទី19ខែធ្នូឆ្នាំ2011មានសារព័ត៌មានអង់គ្លេសដ៏ល្បីល្បាញមួយដែលមានឈ្មោះថា The Telegram បានចុះផ្សាយរឿងពិតដែលគួរឲ្យចាប់អារម្មណ៍ពីលោកគីមចុងអ៊ីលដែលជាអតីតមេដឹកនាំប្រទេសកូរ៉េខាងជើងចន្លោះឆ្នាំ1994ដល់ឆ្នាំ2011ដែលបានដាក់ចំណងជើងថារឿងពិតដែលគួរឲ្យចាប់អារម្មណ៍ទាំង10របស់លោកគីមចុងអ៊ីលមួយជីវប្រវត្តិផ្លូវការរបស់លោកគីមគឺត្រូវបានកត់ត្រាថាលោកកើតនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ1942នៅជំរំយោធាដ៏សម្ងាត់មួយក្នុងតំបន់ភ្នំភាគខាងជើងនៃប្រទេសក៏ប៉ុន្តែអ្នកប្រវត្តិសាស្ត្រសូវៀតបានកត់ត្រាថាលោកគីមកើតនៅក្នុងទឹកដីសូវៀតនៅរុងឆ្នាំ1941ពោលគឺនៅពេលដែលឪពុកម្ដាយរបស់លោកបានភៀសខ្លួនគេចេញពីការឈ្លានពានរបស់ជប៉ុនទៅវិញ2នៅពេលដែលលោកគីមបានកើតគឺមានអភូតហេតុដ៏ចម្លែកមួយគឺឥន្ទនុ2ជាន់ដែលត្រូវបានគេជឿជាក់ថាគឺជាសញ្ញានៃការចាប់កំណត់នៃដូនតារាថ្មីឬអ្នកមានបុណ្យ3លោកគីមខ្លាចបំផុតគឺការជិះយន្តហោះដូច្នេះហើយទើបលោកតែងតែធ្វើដំណើរតាមរថភ្លើងនៅពេលដែលលោកទៅណាម្ដងម្ដង4នៅក្នុងទូរថភ្លើងដែលលោកគីមជិះគឺពោពេញទៅដោយម្ហូបអាហារជាពិសេសគឺបង្កងស្រស់ស្របពេលដែលប្រជាជនកូរ៉េខាងជើងជាច្រើនលានអ្នកកំពុងដាច់ពូស្លាប់ដោយការអត់អាហារ5លោកគីមបានបញ្ចប់ការសិក្សាផ្នែកវិទ្យាសាស្ត្រនយោបាយនិងសេដ្ឋកិច្ចនៅសាកលវិទ្យាល័យគីមអ៊ីលសុងហើយក្នុងអំឡុងពេលសិក្សានៅមហាវិទ្យាល័យលោកបានសរសេរសៀវភៅរហូតដល់1500បាក្នុងរយៈពេល3ឆ្នាំតែប៉ុណ្ណោះ6លោកគីមចូលចិត្តបរិភោគសាច់លាជាមួយស្រាក្រហមឬស្រាកូញ៉ាក់ហើយលោកគីមក៏ត្រូវបានគេរាយការណ៍ថាបានចំណាយប្រាក់ច្រើនជាង570,000ដុល្លារអាមេរិកក្នុងមួយឆ្នាំសម្រាប់ទិញស្រាកូញ៉ាក់ស្របពេលដែលប្រជាពលរដ្ឋម្នាក់ៗរកចំណូលបានតែ740ដុល្លារអាមេរិកតែប៉ុណ្ណោះក្នុងមួយឆ្នាំ7នៅក្នុងឆ្នាំ1978លោកគីមបានបញ្ជាឲ្យចាប់ខ្លួនអ្នកដឹកនាំរឿងដ៏ល្បីល្បាញរបស់កូរ៉េខាងត្បូងដើម្បីជួយអភិវឌ្ឍវិស័យភាពយន្តកូរ៉េខាងជើងឲ្យមានភាពល្បីល្បាញលំដាប់ថ្នាក់ពិភពលោក8នៅកូរ៉េខាងជើងមានតែលោកគីមម្នាក់គត់ដែលមានសិទ្ធិមើលខ្សែភាពយន្តលោកបានប្រមូលខ្សែភាពយន្តល្បីៗច្រើនជាង20,000រឿងនៅជុំវិញពិភពលោករឿងដែលលោកគីមចូលចិត្តមើលជាងគេគឺរឿង Rambo រឿង Godzilla និងរឿងថ្ងៃសុកទី13 9លោកគីមមានវត្តមាននៅក្នុងខ្សែភាពយន្តដ៏ល្បីល្បាញរបស់អាមេរិកដែលមានឈ្មោះថា Team America ដែលលោកត្រូវបានដើរតួជាតួចិត្តអាក្រក់10លោកគីមមានបរមងាររហូតដល់50និងអតីតមេដឹកនាំរូបនេះមានភូមិគ្រឹះនិងវិមានមិនតិចជាង17កន្លែងផ្សេងគ្នាទេលោកគីមមានស្ត្រីម្នាក់សម្រាប់ពិនិត្យមើលគ្រាប់អង្ករមុននឹងដាំបាយដោយធ្វើការពិនិត្យមើលទំហំប្រវែងទម្ងន់និងពណ៌ដែលមានភាពត្រឹមត្រូវបំផុត